ថ្លៃបាញ់បងថ្លៃខ្លួនឯង3គ្រាប់ទួនទួនសង្ស័យតែឧបត្ថម្ភធំដោយក្រុមហ៊ុន AP ស្វែងរកការងារទៅក្រៅប្រទេសតាក់ទងលេខទូរស័ព្ទ097ការ៉េ7468អនាគតថ្មីជាមួយនឹងក្រុមហ៊ុន AP សហការឧបត្ថម្ភដោយដេប៉ូមីហិលកូរ៉េអនឡាញ Shop មានលក់បោះដុំនិងលក់រាយទូទាំងប្រទេសកម្ពុជាទំនាក់ទំនងលេខទូរស័ព្ទ071ការ៉េ7507កាលពីវេលាម៉ោង 4:50 នាទីថ្ងៃទី29ខែកុម្ភៈឆ្នាំ2020កន្លងទៅនេះអញ្ចឹងវាកើតឡើងនៅថ្ងៃទី29នោះបងប្អូនមានករណីសង្ស័យថាប្អូនថ្លៃបានបាញ់ទៅលើបងថ្លៃចំចំនួន3គ្រាប់បណ្ដាលឲ្យរងរបួសធ្ងន់ធ្ងរកាលពីវេលាម៉ោង 14:40 នាទីថ្ងៃទី29ខែកុម្ភៈកន្លងទៅនៅចំណុចផ្ទះលេខ T14 ផ្លូវបេតុងភូមិបឹងសាឡាងសង្កាត់រិស័យកែវខណ្ឌរិស័យកែវជនរងគ្រោះគឺមានឈ្មោះថាមនតូឡាភេទប្រុសអាយុ32ឆ្នាំមុខរបររបស់គាត់នឹងគឺជាកម្មករហើយមានទីលំនៅស្នាក់អាស្រ័យបច្ចុប្បន្នគឺនៅទីកន្លែងកើតហេតុតែម្ដងចំណែកឯជនបង្កមានឈ្មោះរស់សូឌីភេទប្រុសអាយុ48ឆ្នាំមុខរបរជាមន្ត្រីយោធាមានទីលំនៅស្នាក់នៅកន្លែងបច្ចុប្បន្នដោយជនរងគ្រោះដែរហើយនៅក្នុងសាច់ព័ត៌មានបានចោទថាជនបង្កនឹងគឺកិច្ចខ្លួនបាត់ហើយបើតាមសាកសីនៅកន្លែងកើតហេតុបានឲ្យដឹងថាជនបង្កមានទំនាស់ពាក្យសម្ដីជាមួយប្រពន្ធស្រាប់តែជនរងគ្រោះត្រូវជាបងថ្លៃជនបង្កបានខាត់ជាហេតុបណ្ដាលឲ្យជនបង្កខឹងនិងបានយកកាំភ្លើងខ្លីមិនស្គាល់ម៉ាកនោះទេបាញ់ទៅលើជនរងគ្រោះចំនួន3គ្រាប់បណ្ដាលឲ្យរងរបួស4កន្លែងចំបាញ់សាហាវបាញ់3គ្រាប់រងរបួស4កន្លែងជនបង្កបានរត់គេចខ្លួនបាត់ស្រមោល2កន្លែងកាត់ហែកចំណាយឯជនរងគ្រោះត្រូវបានក្រុមគ្រួសារបញ្ជូនទៅព្យាបាលនៅមន្ទីរពេទ្យកាឡាម៉ែតចំពោះករណីខាងលើសមត្ថកិច្ចជំនាញនៃអធិការដ្ឋាននគរបាលខណ្ឌរិស្សីកែវកំពុងតែស្រាវជ្រាវតាមចាប់ជនសង្ស័យយកមកផ្ដន្ទាទោសទៅតាមផ្លូវច្បាប់ហើយបាទសារព័ត៌មាននេះគឺដកស្រង់ចេញពីផុសញូបងប្អូនបាទ